Hello everyone, this is English with Sophon, and in this video I am going to teach you how to use ago. Ok,ចឹងនៅក្នុងវីដេអូនេះលោកគ្រូនឹងបង្រៀនយើងឲ្យចេះប្រើប្រាស់ពាក្យ ago នៅក្នុងប្រយោគ អូខេ ចឹង ago បើយើងប្រែជាភាសាខ្មែរយើងប្រែថាពេលកន្លងមកនេះ អូខេ a time before now. Usually we use a time expression to put before ago. ហើយចំណុចពិសេសរបស់វានោះគឺយើងប្រើប្រាស់អីគេ time expression ហើយនឹង ago ចឹងពេលយើងប្រើ ago យើងត្រូវមានclear បញ្ជាក់ពីពេលវេលា time expression. Example 2 days ago. ឧទាហរណ៍ថា2ថ្ងៃកន្លងមកនេះយើងប្រើ 2 days ago. 5ម៉ោងកន្លងមកនេះ 5 hours ago. 10នាទី10 minutes ago. 10 years ago. 10ឆ្នាំកន្លងមកនេះអញ្ចឹងកាលណា ago គឺយើងប្រើនៅពីមុខដោយអីគេ time expression. Okay. So now let's talk about number 1. ឥឡូវយើងនិយាយអំពីចំណុចទី1របស់ ago. Number 1, we always use ago in the past simple. គេនិយាយថាម៉េចចំណុចទី1គឺថាយើងតែងតែប្រើប្រាស់ ago នៅក្នុងអីគេ past simple. អញ្ចឹង past simple យើងប្រែថាអតីតកាលធម្មតាអញ្ចឹងពាក្យ ago ហ្នឹងគេតែងតែយកវាទៅប្រើប្រាស់ក្នុងកាល past simple មិនថាវាជា positive ឬក៏ negative ទេអញ្ចឹងយើងប្រើបានទាំងពីរណាតែសំខាន់យើងត្រូវមាន clear ពេលវេលានៅប្រមុខវាអាហ្នឹងគឺជាចំណុចពិសេសដែលយើងត្រូវចងចាំនៅពេលយើងប្រើ ago. Example ឥឡូវមកឧទាហរណ៍របស់វា I met her 6 weeks ago. អូខេអញ្ចឹងប្រយោគនេះយើងឃើញ ago នៅខាងចុងព្រោះ ago យើងប្រែនៅខាងចុងប្រយោគរបស់ past simple 6 weeks ago 6សប្តាហ៍កន្លងមកនេះអញ្ចឹងយើងមាន clear បញ្ជាក់ពីពេលវេលាហ៎6 weeks ago បាទ6សប្តាហ៍កន្លងមកនេះខ្ញុំបានជួបនាងរយៈពេល6សប្តាហ៍កន្លងមកនេះ Okay, example number 2. It all happened a long time ago. Okay, a long time ago is a time expression. អញ្ចឹង a long time ago គឺជា clear បញ្ជាក់ពីពេលវេលាដាក់នៅមុខ ago ប្រែថាម៉េចកន្លែងហ្នឹងបាទវាទាំងអស់ហ្នឹងបានកើតឡើងរយៈពេលជាយូរកន្លងមកហើយឃើញទេបាទអញ្ចឹងយើងប្រើ ago នៅ past simple នៅខាងចុងប្រយោគ The last example ឥឡូវយើងមកឧទាហរណ៍ចុងក្រោយរបស់ ago She arrived 2 hours ago បាទប្រែថាម៉េចនាងបានមកដល់រយៈពេល2ម៉ោងកន្លងមកនេះអញ្ចឹងយើងមើលឃើញចំណុចនេះឃើញ2 hours បាទហ្នឹងគឺជា clear បញ្ជាក់ពីពេលវេលាបាទម៉ោងយើងអានថាម៉េចម៉ោង hours 2 hours យើងមិនមែនអាន hour ទេដោយសារតែអី h គឺជា silent letter បាទព្រោះ h ពេលខ្លះវាត្រូវបានគេបញ្ចេញសំឡេងបើវាត្រូវបានគេបញ្ចេញសំឡេងអាហ្នឹងគឺមិនមែនជា silent letter ទេដូចជាពាក្យអី house horse បាទផ្ទះឬក៏សេះអាហ្នឹងគឺ h ត្រូវបានគេបញ្ចេញសំឡេងប៉ុន្តែចំពោះពាក្យម៉ោង h នេះគឺជា silent letter អញ្ចឹងគេអត់បញ្ចេញសំឡេងទេយើងអាន hour អញ្ចឹង2ម៉ោង 2 hours ago. Okay, so the last point of ago ឥឡូវយើងមើលចំណុចចុងក្រោយរបស់ការប្រើប្រាស់ ago. Number 2, we can also use ago in questions. Wait, how long? អញ្ចឹង ago ក៏គេអាចយកទៅប្រើប្រាស់ក្នុងសំណួរដែរប៉ុន្តែសំណួរហ្នឹងគឺនៅតែយើងប្រើប្រាស់ក្នុងការអី past simple ជាមួយនឹងពាក្យ clear គេ how long បាទ how long ago អញ្ចឹងយើងដាក់ ago នៅក្រោយ how long ជាមួយនឹងការ past simple ដែលចំណុចនេះយើងអាចយក when ទៅជំនួសបានណាអូខេអញ្ចឹងយើងមកឧទាហរណ៍របស់វាសំណួរវា example how long ago did you arrive ប្រែថាម៉េចតើអ្នកបានមកដល់ you ប៉ុណ្ណាហើយឃើញទេអញ្ចឹងចំណុចនេះយើងអាចសួរ when ជំនួសបានយើងអាចនិយាយថា when did you arrive អញ្ចឹងមិនបាច់សួរ how long ago ក៏បានយើងយក when ទៅជំនួសបានណាអូខេ another example เราឧទាហរណ៍មួយទៀត how long ago did she call you តើនាងបានទូរស័ព្ទមកនេះរយៈពេលយូរប៉ុណ្ណាមកហើយ or you can say when did she call you ហើយយើងអាចយក when ទៅជំនួស ago បានចំពោះ ago ដែលប្រើនៅក្នុងសំណួរជាមួយនឹង how long. Okay, so I hope you understand this lesson and I'll see you in the next video. Thank you.